ម្នាក់ប្រើកម្លាំង F ដើម្បីទាញចុងខ្សែដែលភ្ជាប់ទៅនឹងដុំម៉ាស់ M 14គីឡូក្រាមនេះដុំម៉ាស់ M ណាអូនបាទដុំម៉ាស់ M បាទភ្ជាប់ទៅនឹងចុងម្ខាងទៀតហើយក្មេងហ្នឹងក៏ទាញបាទគេថាសន្មតថាប្រព័ន្ធហ្នឹងមានលំនឹងប្រព័ន្ធមានលំនឹងហើយនឹងមិនគិតក៏កាត់ផ្សេងផ្សេងអញ្ចឹងក៏កាត់ជាមួយនឹងរកឲ្យខ្សែហ្នឹងអត់គិតទេគឺគេឲ្យយើងមើលរូបទៀតហើយបាទគេយកស្រេគឺយើងយកនឹងខ្សែបាទតំណឹងខ្សែកណនាអង្គតង់សតេកម្លាំងក្មេងហ្នឹងទាញនៅកម្លាំងរាប់ចេញសម្រាប់របស់យើងគឺគេឲ្យទី1គឺឲ្យដុំម៉ាស់នេះគឺ M គឺស្មើ14គីឡូក្រាមហើយគេយកខ្សែគឺស្មើនឹង10ម៉ែត្រក្នុង1វិនាទីការ៉េហើយបំរាមមួយទៀតគឺ sigma F ផលបូកកម្លាំងគឺស្មើ0មូលហេតុដែលបានជាលោកគ្រូសរសេរ sigma F ស្មើ0គឺត្រង់កន្លែងហ្នឹងក៏វាជាក៏ស្ថិតនៅក្នុងបំរាប់គេឲ្យដែរគេថាប្រព័ន្ធមានលំនឹងនេះកន្លែងនេះប្រព័ន្ធមានលំនឹងអញ្ចឹងបើសិនជាប្រព័ន្ធមានលំនឹងគឺមានន័យថាកម្លាំងដែលមានអំពើនៅលើប្រព័ន្ធហ្នឹងគឺបូកគ្នាទៅគឺស្មើ0នេះណាបាទអញ្ចឹងផលបូកកម្លាំងគឺស្មើស្មើ0អូខេអញ្ចឹងយើងមកអញ្ចឹងយើងមើលថាគេឲ្យគេអានេះតំណែងខ្សែនៅខាងលើនេះនេះតំណែងខ្សែដងរកហ្នឹងណាបាទអញ្ចឹងយើងឃើញថាតំណែងខ្សែហ្នឹងគឺគេតាំងដោយតេគឺកម្លាំងកម្លាំងខ្សែហ្នឹងមួយគឺតេអញ្ចឹងតំណែងខ្សែហ្នឹងគឺឃើញហើយឥឡូវបងមើលខ្សែនេះខ្សែនេះតេហើយខ្សែនេះតេណាខ្សែហ្នឹងតេហើយអញ្ចឹងយើងឃើញថាកម្លាំងតំណែងទាញរកធំហ្នឹងគឺកន្លែងហ្នឹងគឺស្មើគ្នាព្រោះរកអត់គិតក៏កាត់អញ្ចឹងមានន័យថាតំណែងខ្សែសងខាងរកហ្នឹងគឺស្មើគ្នាអញ្ចឹងមានន័យថាកន្លែងហ្នឹងគឺអឺហើយយើងត្រូវយកតំណែងខ្សែហ្នឹងពាក់កណ្ដាលហ្នឹងគឺចែកជា2យកអាតេនេះខាងនេះគឺតេចែកជា2ហើយកន្លែងហ្នឹងគឺតេចែកជា2ហ្នឹងបាទបាទតំណែងខ្សែហ្នឹងគឺតេចែកជា2ចំណែកឯកន្លែងនេះយើងឃើញថាតំណែងខ្សែមួយនេះគឺតេចែកជា2ហ្នឹងហ្នឹងតេចែកជា2ណាអញ្ចឹងវាតំណែងខ្សែនៅកន្លែងនេះគឺសងខាងរកនេះគឺស្មើគ្នាទៀតណាស្មើគ្នាអញ្ចឹងត្រូវយកអាតេនេះអាតេចែកជា2ហ្នឹងនេះហ្នឹងហ្នឹងតេចែកជា2យកទៅចែកយកអានេះជា2ទៀតអញ្ចឹងកន្លែងនេះគឺតេចែកជា4បាទតេចែកជា4ហ្នឹងនេះបាទស្មើគ្នាមួយខាងហ្នឹងដែរណាអញ្ចឹងតេចែកជា4នេះតេលើ4ព្រោះតេលើ2ហើយលើ2ទៀតវាតេលើ4បាទបន្ទាប់មកទៀតមើលអីទៀតយើងមើលអានេះតេលើ4នេះតំណែងខ្សែហ្នឹងគឺតេលើ4មកហើយអញ្ចឹងត្រូវចែកអានេះស្មើគ្នាទៀតនេះបាទចែកតំណែងខ្សែហ្នឹងគឺស្មើគ្នាទៀតអញ្ចឹងមានន័យថាតេលើ4នេះចែកជា2ទៀតអញ្ចឹងវាទៅជាតេលើប្រមាណនោះហ្នឹងតេលើ8អញ្ចឹងហ្នឹងតេលើ8តេលើ8ណាណាបាទអញ្ចឹងមកយើងមកសរសេរប្រធានតំណែងខ្សែខាងលើគឺរតេខាងលើហ្នឹងណាបាទរតេអញ្ចឹងយើងដឹងថាផលបូកកម្លាំងទាំងអស់គឺស្មើ0ហើយលោកគ្រូភ្លេចបញ្ជាក់បន្ថែមនេះកន្លែងនេះទម្ងន់របស់វាគឺទិសដៅរបស់វាគឺទៅក្រោមបាទគឺអានេះគឺ P ណាណាបាទ P អញ្ចឹងគ្រាន់តែដុំហ្នឹងរងនៅតំណែងខ្សែអានេះតេលើ2មានតេលើ2មានតេលើ4ហើយតេលើ8បាទអញ្ចឹងមកយើងផលបូកកម្លាំងរបស់យើងតាមរូបយើងដោះស្រាយថាតាមរូបហ្នឹងបាទតាមរូបតាមរូបគឺ sigma F យើងគឺស្មើតេលើ4ហើយនិងតេលើ8ភ្ជាប់ជាមួយនឹងកូនទម្ងន់ហ្នឹងណាស្មើ0ឥឡូវយើងយ៉ាងម៉េចទៀតដោយយើងដឹងថា P ហ្នឹងវាទិសដៅវាទៅក្រោមវាអវិជ្ជមានយើងយកវាអវិជ្ជមានមកបាទអញ្ចឹងយើងយើងយកតេជាកតាមកចាប់តេជាកតាមកបាទចាប់តេជាកតា1លើអី1លើ2បូកជាមួយនឹងអានេះចាប់តេចេញបូកជាមួយនឹង1លើ4ហើយបូកជាមួយនឹង1នៅលើ8ហើយយើងបោះ P មកឲ្យវាវិជ្ជមានមកគឺ P 8ស្មើនឹង P នេះគឺ MC បាទ MC អញ្ចឹងអានេះយើងបានអី6 7បាន7តេគុណជាមួយនឹង7លើ8ស្មើជាមួយនឹង M M យើង14គុណ1 C គឺ10ស្មើនឹង140 140តមកទៀតយើងទាញរកតេមកមួយតេមកមួយតេស្មើឲ្យត្រឡប់ទៅវិញមក8 140គុណជាមួយនឹង8ចែកជាមួយនឹង7ចែកមួយ7ចែកជាមួយ7ណាបាទ អញ្ចឹងអានេះយើងគុណមកឃើញហើយយើងគុណឲ្យចែកទៅគឺឃើញ160 160ញូតុនអញ្ចឹងយើងឆ្លើយដូចនេះណាដូចនេះតំណែងខ្សែតោងនឹងលើទៅលើតែតំណែងខ្សែយើងគឺឃើញ160នេះតេយើងតោងទៅលើណាតោងគឺ160ឥឡូវមកសំណួរទី2យើងគឺសំណួរខរកអីគេអានេះអង្គតង់ស្ទេកម្លាំងអង្គតង់ស៊ីតេកម្លាំងតង់ស្ទេកម្លាំង F អញ្ចឹងគេចង់ដឹងថាតើមើលរូបទៀតមកយើងឃើញថានេះតំណែងខ្សែកន្លែងនេះនិងកន្លែងហ្នឹងគឺយើងស្មើមួយនេះអញ្ចឹងកន្លែងហ្នឹងគឺតេលើ8អាហ្នឹងគឺ F យើងស្មើតេលើ8ណាបាទអញ្ចឹងយើងថាតាមរូបទៀតមកបាទតាមរូបគឺយើងឃើញកម្លាំង F របស់យើងគឺស្មើនឹងតេលើ8តេលើ8ដល់ពេលតេយើងគឺយើងរកឃើញ160ហើយ160ញូតុនចែកមួយ8មកបាទអញ្ចឹងស្មើនឹង2ហើយនេះ0មួយទៀតមក20អឺ160ចែកមួយ8ស្មើនឹង20ញូតុនអញ្ចឹងវិញប្រុសនឹងប្រើតែ20ញូតុនទេអញ្ចឹងយើងឆ្លើយមកដូចនេះដូចនេះក្មេងប្រើកម្លាំងត្រឹមតែតែអី F ស្មើនឹង20ញូតុន20ញូតុនបាទស្មើនឹង20ញូតុនណាឥឡូវយើងមើលសំណួរបញ្ចប់សំណួរកផលវិកណិតយើងតាមរូបមន្តរបស់យើងគឺ MA របស់យើងគឺស្មើកម្លាំងទប់ផលធៀបជាមួយនឹងកម្លាំងទប់ហើយនឹងកម្លាំងចលករបាទអញ្ចឹងកម្លាំងទប់របស់យើងគឺ MZ គឺទម្ងន់របស់បន្ទុកណាបាទលើជាមួយនឹងកម្លាំងចលករយើងគឺកម្លាំងកូនក្មេងតោងហ្នឹងអញ្ចឹង MZ យើងគឺយើងយក14គុណជាមួយ Z 10ហ៎បាទអញ្ចឹងលើឲ្យកម្លាំងចលករយើង20អញ្ចឹងយើងសម្រួលសូន្យនេះមិនយើងសម្រួលមកបាននៅសល់14ចែក12ស្មើនឹង7បាទ7អញ្ចឹងដូចនេះ